ប្រាថ្នាចង់ខ្ពងហួដៃអូនកូនអ្នកមានបងវិញត្រឹមដេកស្រមៃរកលុយមួយថ្ងៃមួយថ្ងៃមិនក្រនបងធនី ដល់ពេលអញ្ចឹងចាំចូលចូលចូល clear អញ្ចឹងដល់ពេលយើងដាក់អារម្មណ៍មួយបេះដូងខ្ញុំអើយមិនបនថងលឺដាក់ចិត្តស្រឡាញ់គីលឺទាំងខ្លួនឯងនៅវេទនីឪពុកក៏ស្លាប់ម្ដាយក៏ចាំងជីដូនជរី ដឹងខ្លួនជាកូនកំព្រីចង់ឈោងចាប់គីកូនថៅកែដល់ពេលអាហ្នឹងវាវាមែនចង់ឈោងចាប់គីកូនថៅកែវាមានវាសាបចឹងចង់ឈោងចាប់គីកូនថៅកែអាហ្នឹងវាវាលក្ខណៈអាហ្នឹងយើងល្អហើយយើងបន្ទោសខ្លួនឯងថាហេតុអីបានយើងអត់បថយលបឿនវាទៅស្រឡាញ់គេលឿនហ្នឹងថាយើងវាចិត្តងាយហ៎ ប៉ុន្តែក្នុងបទហ្នឹងវាវាលក្ខណៈថាទួញសោកដែលយើងយើងអន់ចិត្តខ្លួនឯងដូចថាមនុស្សយើងពេលដែលអន់ចិត្តគេថាយើងកើតមកយើងអត់អាចរើសកន្លែងកើតបានតែយើងរើសកន្លែងរស់នៅបានអញ្ចឹងយើងអត់អាចបន្ទោសឪពុកម្ដាយយើងអ្នកក្រតែគាត់ថាយើងអន់ចិត្តនឹងវាសនាប៉ុណ្ណឹងដាក់អារម្មណ៍ប៉ុណ្ណឹងក៏បានដែរ យើង